ថ្ងៃនេះមកធ្វើម្ហូបទៀតឲ្យបងប្អូនហើយគាត់តែឃើញក្បាលវីដេអូហ្នឹងក៏ដឹងថាតំណងឆ្ងាញ់ដែរថ្ងៃនេះគឺថាបានទៅផ្សារពេលព្រឹកតិចក៏ឃើញត្រីស្រស់ៗល្អណាស់ហើយក៏ទិញបានពីរមុខហ៎ទិញយកមកប្រឡាក់ផងទិញយកមកចៀនជូនផងឥឡូវឃើញថាស្រស់ល្អមែនតើបងប្អូនឃើញហ៎ចាគឺច្រើនខ្លាំងណាស់ទិញត្រីចាផងទិញត្រីក្រហមផងអញ្ចឹងដើម្បីយើងយកមកចៀនជួលនៅនឹងប្រឡាក់ចាឥឡូវហ្នឹងគឺឃើញគេធ្វើស្អាតហើយបងប្អូនប៉ុន្តែវាអត់ទាន់អស់សកាអស់អីអញ្ចឹងណាហើយយើងក៏មកចាប់ផ្ដើមសកាសាថ្មីពួកអីវានៅគេធ្វើរៀងប្រញាប់រៀងអីអញ្ចឹងណាបងប្អូនអញ្ចឹងសកាវាអត់សូវស្អាតប្រហែលទេតែគាត់ថាគេធ្វើឲ្យ70%អញ្ចឹងណាហើយបើថាធ្វើទាំងអស់តែខ្លួនឯងហ្នឹងគឺវារៀងយូរដែរឲ្យគេធ្វើឲ្យខ្លះអញ្ចឹងទៅយើងគាត់ថាសម្អាតយើងកេសកាគេអីទិញទួចទៅគឺហើយនេះគឺយើងបានយកមកលាងទឹកហើយសម្រាប់ត្រីចាបនេះដែរគឺវារៀងមានឆ្អឹងអញ្ចឹងណាគឺយើងយកមកអង្គន់វាឲ្យរៀងម៉ត់បន្តិចទៅគឺវារួចរាល់ហើយនេះគឺខ្ញុំបានកេសកាវានៅខ្លះទៀតបងប្អូននៅតូចអញ្ចឹងគឺវារៀងពិបាកសកាដែរចាឲ្យអ្នកលក់គាត់ធ្វើប្រញាប់ធ្វើអីទៀតចឹងហើយក៏អត់តន់ហើយអស់ស្អាតទេអញ្ចឹងហើយខ្ញុំបានក៏មកលាងខ្លួនឯងហើយយកលាងសម្អាតវាសាថ្មីចាឃើញរៀងស្អាតគ្រាន់ដែរហើយបានទិញត្រីឡាប់យ៉ាហ្នឹងអាត្រីក្រហមហ្នឹងគឺយើងយកមកចៀនជួនហើយអាត្រីទុយហ្នឹងគឺខ្ញុំយកមកប្រឡាក់ចៀនបន្ទាប់មកយើងមកចាប់ផ្ដើមជ្រៀកត្រីដើម្បីយើងប្រឡាក់ចៀនជួនអញ្ចឹងណាត្រីក្រហមជ្រៀកវាកង់បែបនេះស្រួលយើងដាក់វាឲ្យចូលចៀនអញ្ចឹងណាហើយបន្ទាប់មកហ្នឹងគឺត្រីចាប់តូចហ្នឹងគឺយើងកន់វាដើម្បីកុំឲ្យវាយើងធ្វើហូបទៅវាឆ្លាក់វាអីអញ្ចឹងទៅចាឲ្យត្រីចាប់នេះដែរគឺប្រឡាក់ចៀនឆ្ងាញ់ណាបងប្អូនហើយអាកន់ត្រីហ្នឹងក៏វារៀងយូរដែរមកហើយមួយហ្នឹងគឺវារៀងយូរគួរសមដែរអញ្ចឹងណាហើយឥឡូវហ្នឹងក៏ហើយបងប្អូនអញ្ចឹងយើងមកចាប់ដើមរើសអាណាត្រីណាប្រឡាក់ត្រីណាទុកស្លោទុកធ្វើម្ហូបអញ្ចឹងណាចាហើយនេះគឺខ្ញុំគាត់តែប្រឡាក់ហើយខ្ញុំទុកមួយឡែកបាត់ហើយបងប្អូនគឺអត់បានបង្ហាញបងប្អូនពីការចៀនពីអីទេអញ្ចឹងហើយគឺយើងគ្រាន់តែប្រឡាក់វាឲ្យវាចូលជាតិចាយើងទុកវាមួយឡែកទៅណាបងប្អូនហើយប្រឡាក់នេះគឺអត់មានច្រើនទេមានអំបិលប៊ីចេងហើយនិងស្ករសតែប៉ុណ្ណឹងគឺខ្ញុំអត់ប្រើរ៉ូឌីទេអញ្ចឹងហើយគឺថាប្រឡាក់ត្រីរបស់យើងហ្នឹងគឺថាវាចូលជាតិឆ្ងាញ់ល្អតែម្ដងហើយនេះគឺថារត់មកហាភ្លៀងបងប្អូនអរគ្នាមុនបងនៅខាងនោះហើយឥឡូវហ្នឹងគឺថាភ្លៀងខ្លាំងក៏យើងរត់មកនៅមុខផ្ទះវិញម្ដងហើយនេះគឺយើងចាប់ផ្ដើមអាហារជាមួយនឹងខ្ញីចាខ្ញីហ្នឹងសម្រាប់ជៀនជូនរបស់យើងហ្នឹងបងប្អូនចាហើយម្ដុំធំហ្នឹងគឺធ្វើអត់អស់ទេយើងធ្វើតែមកល្មមតែថាមកល្មមជាមួយនឹងសាច់ត្រីរបស់យើងអញ្ចឹងណាហើយនេះចាប់ផ្ដើមអាហារវាចំណិតហើយមានជាមួយនឹងសៀងផ្អែមទៀតបងប្អូនអរគ្នាចាហើយតែអត់ទាន់បានបង្ហាញបងប្អូនទេចំណែកសៀងផ្អែមហ្នឹងគឺយើងប្រើតកាទេយើងអត់ត្រូវការប្រើទឹកវាណាបងប្អូនហើយយើងលាងវាឲ្យស្អាតមកចាហើយនេះគឺយើងមកចាប់ផ្ដើមចាក់ខ្លាញ់នេះយើងបំពងត្រីរបស់យើងអញ្ចឹងបងប្អូនហើយយើងមុននឹងដាក់ហ្នឹងយើងព្រីអំបិលវាអីតិចទៅដើម្បីកុំឲ្យវាជាប់សាច់ត្រីជាមួយនឹងខ្ទះរបស់យើងចាហើយឥឡូវយើងក៏ចាប់ផ្ដើមបំពងវាម្ហូបជីនជួននេះដែរគឺមិនចាំបាច់ថាមានត្រីក្រហមអីបានធ្វើឆ្ងាញ់ទេចាគឺមានត្រីអីបងប្អូនដាក់ត្រីហ្នឹងមកគឺឆ្ងាញ់ដូចគ្នាហ្នឹងហើយបើមានត្រីកេះទេរត់តែឆ្ងាញ់ទេបងប្អូនហើយនេះគឺយើងចាប់ផ្ដើមឆ្អិនហើយមុននឹងគឺភ្លៀងបងប្អូនអញ្ចឹងហើយមិនសូវជាបានថយច្រើនទេថយកាត់យកតែម្ដងហើយនេះគឺខ្លាញ់ចាក់វាចេញខ្លះទៅចាហើយយើងច្រាំខ្ទឹមយើងបំពងវាឲ្យឈ្ងុយមកហើយយើងឆាជាមួយនឹងខ្ញីរបស់យើងឲ្យវារៀងស្លោកតិចណាបងប្អូនពួកអីខ្ញីយើងហ្នឹងគឺវារៀងហាងហើយវារៀងហិលហើយយើងចាប់ផ្ដើមឆាវាឲ្យទន់ដើម្បីយើងចាក់សៀងរបស់យើងចូលចាហើយសៀងនេះដែរគឺយើងប្រើសៀងផ្អែមណាបងប្អូនហ្នឹងហើយសៀងផ្អែមហ្នឹងគឺដល់ពេលយើងឆាចឹងទៅគឺឆ្ងាញ់ខ្លាំងមែនតែម្ដងឥឡូវហ្នឹងក៏ចាប់ផ្ដើមដាក់គ្រឿងដាក់អីចឹងណាដាក់គ្រឿងឲ្យវារៀងមុតតិចដើម្បីឲ្យវាចូលសាច់ត្រីរបស់យើងចឹងណាបងប្អូនចាហើយឥឡូវហ្នឹងគឺយើងមកបន្ថែមជាមួយនឹងប្រេងខ្យងហើយយើងចាក់ទាំងវាបន្តិចទៅណាបងប្អូនអរគ្នាហើយមុខម្ហូបមុខនេះគឺថាអត់ពិបាកទេបងប្អូនមានតែសៀងផ្អែមហើយនឹងខ្ញីធ្វើម្ហូបមួយមុខបានឡើងឆ្ងាញ់ហើយឥឡូវហ្នឹងគឺយើងដាក់ទឹកហើយយើងងាស់វាចោលមកសន្ទុះទៅណាបងប្អូនអរគ្នាហើយខ្ញុំអង្គុយហ្នឹងគឺមិនអង្គុយលេងណាចាគឺបកស្លឹកខ្ទឹមហ្នឹងហើយបកស្លឹកខ្ទឹមធ្វើជាក្បាច់ជាក្បូរអីចឹងទៅតែមិនដឹងជាក្បាច់អីបងប្អូនទាំងអរគ្នាតិចទៀតទាំងឃើញហើយចាហើយបន្ទាប់ពីយើងបានភ្លក់រមមហើយយើងមើលតែវាដាច់ទឹកហើយយើងបន្ថែមជាមួយនឹងស្លឹកខ្ទឹមហើយនឹងម្ទេសចាហើយពួកអីអាខ្ញីហ្នឹងវារៀងហឹលតិចហើយអញ្ចឹងខ្ញុំដាក់ម្ទេសតែបន្តិចឯងបងប្អូនចាហើយលោកហ្នឹងគឺថាឆ្អិនរួចរាល់ហើយមើលឃើញ
ตะนงไอ้บองโอนจ้าคือจองโฮมดองเตียคืองี้เหมือนเต้นให้บองโอนวันนั้นเคยไตรปีแม่นั่นนั่นไงคือไตรมวยคือยอมทัวร์เอาเจียงให้ไตรมวยนี่คือยอมทัวร์กลุ่นไอจังนะจ้าให้ก็ตักจานปีเซนคณีให้นี่คือสลักตำนะบองโอนเคยยอมจัดมันนั่นคือวิจัยรูเรียงแบบนึงดังจะเจนใส่เตกันยังเป็นนึงจ้าให้นี่ได้คือจับดามหกใบบองปูนเอาคณีคือจีอาหารไงตรงแต่มาดงหอมนี่งี้ก่อนนะเมียนขยัยให้เสียงนั่นคือยังชาบานหอมมกดอชงานแต่มาดงจ้าเลยวิดีโอนี้คือมีนบันนั่งบางปูนสลานโจจัดนะแชร์วิดีโอนี้มาเนี่ยมวยพองให้เลยนี่เอาคุณจานจุกนี้ขนมวิดีโอคลาย